ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរនឹងខ្ញុំមកបង្ហាញអំពីរបៀបធ្វើទឹកសណ្តែកខៀវចាគ្រឿងផ្សំទឹកសណ្តែកខៀវមានសណ្តែកសៀងចាសណ្តែកសៀងខ្ញុំប្រើ4ខាំយកទៅត្រាំទឹករយៈពេល1យប់ហើយលាងឲ្យស្អាតណាតែក៏មានទឹកស្លឹកតើយនេះយើងយកតើយស្លឹកតើយយកទៅហាន់ហើយក្លុកវាជាមួយទឹកឲ្យម៉ត់ទៅយើងចំបាច់យកទឹកមកឲ្យបាន1លីត្រមកតបមកនេះខ្ទិះដូងចាខ្ទិះដូងនេះ2ចានហ្នឹងគឺ1លីត្រកន្លះទាំងទីដើមខ្ទិះចុងស្ករស4ខាំចាំតបមកយើងយកសណ្តែកហ្នឹងមកដាក់ទឹកហើយយើងដាំវាឲ្យឆ្អិនដូចដាំបាយអញ្ចឹងណាតែនេះយើងត្រាំវាហើយវាឆាប់ឆ្អិនទេណាដាក់ទឹកមកល្មមទៅចាបងប្អូនតទៅពីយើងដាំរួចហើយចាឥឡូវនេះឃើញតែសណ្តែកយើងវាឆ្អិនហើយណាអញ្ចឹងខ្ញុំនឹងលើកវាទុកឲ្យត្រជាក់ចាំយើងយកវាទៅក្លុកឲ្យម៉ត់ម្ដងទៀតចាឥឡូវសណ្តែកត្រជាក់ហើយខ្ញុំនឹងក្លុកវាតមកយើងថែមទឹកឲ្យលិចសណ្តែកហ្នឹងទៅឥឡូវនេះវាម៉ត់ហើយនឹងនេះម៉ត់ហើយចាក់ដាក់ឆ្នាំងទៅចាយើងចាក់ទឹកស្លឹកតើយចូលនេះយើងបើកភ្លើងណាចាយើងកូរហើយយើងដាក់ទឹកខ្ទិះដូងចូលចានេះខ្ញុំអត់ថែមទឹកធម្មតាចូលតិចណាព្រោះថាទឹកស្លឹកតើយទឹកដូងខ្ទិះដូងហ្នឹងវាច្រើនហើយចាកូរវារហូតតែវាឆ្អិនណាហើយយើងតិចខ្ញុំដាក់ស្ករចាបន្ទាប់ឲ្យដាក់ស្ករចូលចាចំពោះទឹកសណ្តែកយើងកុំឲ្យបើកភ្លើងខ្លាំងពេកណាខណៈបើកភ្លើងខ្លាំងពេកវាអត់ល្អហើយយើងបើកភ្លើងកណ្ដាលហឹមទៅដាក់អំបិលចូលបន្តិចទៅហើយយើងកូរវារឿយណាប្រយ័ត្នវាកាលណាយើងឈប់កូរយើងដាក់វាចោលវាអាចរងបាតរងសាច់សណ្តែកណាធ្វើវាខ្លោចអញ្ចឹងយើងកូរវាហូតតលេស្ករហើយយើងភ្លក់មើលចំពោះស្ករហ្នឹងគឺវាតាមចំណង់ចំណូលចិត្តរបស់បងប្អូនចង់ផ្អែមប៉ុណ្ណាគឺដាក់ប៉ុណ្ណឹងទៅណាចាំបងប្អូនឥឡូវនេះបានហើយវាបាត់ធំកពុលស្លឹកតើយណាឥឡូវចាំទុកឲ្យត្រជាក់បានអាចផឹកបានចាបងប្អូនរៀបរយហើយទឹកសណ្តែកខៀវរបស់នាងខ្ញុំចាក៏សូមអរគុណបងប្អូនផងដែរដែលតាមដានទស្សនារាល់វីដេអូរបស់នាងខ្ញុំហើយបងប្អូនកុំភ្លេចចុច Subscribe ផងណាដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត